ត្រូវបំផុសឲ្យប្រជាពលរដ្ឋរបស់យើងដាំដុះនៅបន្លែបកាដែលគ្មានប្រើប្រាស់គីមីហើយកាត់បន្ថយការនាំចូលពីប្រទេសក្រៅដែលមានការប្រើប្រាស់គីមីប្រើប្រាស់គីមីជាវិធានការដែលយើងត្រូវប្រកាន់យកជំរុញការដាំដុះក្នុងស្រុកហើយជំរុញចូលទីផ្សារហើយទីផ្សាររបស់យើងមិនសម្ដៅតែនាំចេញទៅក្រៅទេសពថ្ងៃនេះទេសចររបស់យើងប្រើប្រាស់ផ្គត់ផ្គង់មកពីខាងក្រៅរាប់តាំងបន្លែបកាយើងត្រូវពង្រឹងការសមត្ថភាពដាំដុះរបស់កសិករយើងដើម្បីផ្គត់ផ្គង់តាមសហគមន៍ការចិញ្ចឹមសត្វចិញ្ចឹមត្រីដើម្បីផ្គត់ផ្គង់ចូលសហគមន៍នេះជាផ្នែកមួយនៃការនាំចេញនៅកន្លែងនៅនឹងកន្លែងដោយមិនចំណោះទៅលើទីផ្សារខាងក្រៅទេហើយកាត់បន្ថយការនាំចេញរូបិយប័ណ្ណទៅទិញពីក្រៅទីចុងបំផុតទេសចរយើងទទួលបានតែសម្បោះទេសចរទេសម្បោះទេសចរព្រោះអាការផ្គត់ផ្គង់សម្រាប់វិស័យទេសចរត្រូវធ្លាក់ទៅលើប្រទេសដែលយើងនាំមកផ្គត់ផ្គង់ទេសចរក្នុងស្រុកតដែរអញ្ចឹងទោះបីជាទេសចរមិនទៅប្រទេសដទៃនោះក៏ប្រទេសដទៃនោះទទួលផលប្រយោជន៍ពីទេសចរនៅកម្ពុជាទៅវិញអញ្ចឹងបានជាយើងត្រូវយកទស្សនៈទានមួយឲ្យច្បាស់ទៅលើទស្សនៈទាននៃវិស័យទេសចរគឺការនាំចេញនៅនឹងកន្លែងពង្រឹងសមត្ថភាពផ្គត់ផ្គង់ទេសចរដោយការដាំដុះការចិញ្ចឹមសត្វនឹងធ្វើឲ្យផ្សេងទៀតដើម្បីផ្គត់ផ្គង់ទេសចរការគ្រប់គ្រងប្រជាពលរដ្ឋរបស់យើងដែលធានាមិនប្រើប្រាស់គីមីដែលនាំទៅដល់ការខូចសុខភាពខូចសុខភាព